អូខេសួស្តីអ្នកគ្នាជួបជាមួយខ្ញុំខ្ញុំសាជាថ្មីនៅក្នុងមេរៀនពិសេសដែលខ្ញុំនឹងនិយាយអំពីប្រភេទ database អញ្ចឹងនៅក្នុងប្រភេទ database ខ្ញុំបានបង្រៀនអ្នកគ្នាម្ដងហើយដូចជាពីរដងទី1គឺខ្ញុំបង្ហាញអំពី SQLite ដែលនៅក្នុងវីដេអូទី1នៅក្នុង channel របស់ខ្ញុំខ្ញុំបង្ហាញពី SQLite ប្រើជាមួយនឹង review ហើយចំណុចទី2ខ្ញុំបានបង្ហាញអំពី database ហ្នឹង SQLite ដូចគ្នាប៉ុន្តែធ្វើការជាមួយនឹង recycler view អញ្ចឹងនៅក្នុងវគ្គនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីប្រភេទ database ដែរ database ហ្នឹងវាជាប្រភេទ offline ដែរនេះគ្រាន់តែថាវាប្រភេទថ្មី database ដែលមិនសូវមានអ្នកស្គាល់ប្រមាណទេ database ហ្នឹងគឺ ream database ប៉ុន្តែវាលក្ខណៈរបស់វាគឺ powerful មែនទែនdatabase ream database ហ្នឹងវាមានលក្ខណៈពិសេសច្រើនអញ្ចឹងយើងចូលទៅមើលលក្ខណៈពិសេសរបស់វាបើសិនជាអ្នកនរគ្នាអាចមើល document វាបន្ថែមព្រោះថាអ្នកនរគ្នាអាចស្វែងយល់ពីវីដេអូនេះហើយអាចទៅធ្វើជា style ខ្លួនឯងបានទៅ say style ខ្លួនឯងបានអូខេអញ្ចឹងអ្នកនរគ្នាអាចចូលមើល document របស់វានៅក្នុង website official របស់វាតែម្ដងគឺ ream.io document អីនេះចឹងគឺវា powerful មែនទែនគឺវាអាចប្រើបានគ្រប់ទាំងអស់សូម្បីតែ Objective C JavaScript Swift Xamarin ក៏វាអាចប្រើបានដែរវាជារបស់ Microsoft Xamarin អូខេចឹងវាអាចប្រើបានច្រើនមែនទែនវា powerful និយាយទៅហើយវា standard មែនទែនយើងអាចនិយាយបានថាវាងាយស្រួលជាង SQLite បើសិនបើយើងដឹងពី function របស់វាច្បាស់អូខេអញ្ចឹងនៅក្នុងមេរៀននេះអ្នកនរគ្នាអាចស្វែងយល់ពីនៅក្នុង document នេះបន្ថែមអូខេហើយនៅក្នុងខោរបស់ខ្ញុំបានលើកជាសំណួរដែរដែលមានអ្នកខ្ញុំអាចចោទសួរជាសំណួរថាហេតុអីបានយើងប្រើRIM database ហ្នឹងឯងអញ្ចឹងមកពីយើងប្រើវាដោយសារតែវាអ្នកខ្លះគាត់ខ្សោយនៅ SQL statement អញ្ចឹងវាងាយស្រួលជាង SQLite ដោយវាហ្នឹងមិនវាអត់ប្រើ SQL statement នេះឧទាហរណ៍ដូចជាយើងត្រូវការបង្កើតនៅ database អីហ្នឹងយើងត្រូវការទៅ say បើ SQLite វាអត់វាប្រើនៅអានេះខ្ញុំដាក់ for SQL line អូខេអានេះដូចគ្នាដែរវា SQLite វាប្រើ SQL statement បែបហ្នឹងប៉ុន្តែវាអត់ប្រើ XL statement បែបហ្នឹងអ្នកខ្លះគាត់ខ្សោយអាហ្នឹងអញ្ចឹងគាត់អាចមើលរៀន database ហ្នឹងបានដោយយើងប្រើតែ function សុទ្ធតែម្ដងគឺនៅក្នុងរៀន database នេះអូខេដូចនេះដូចយើងបង្កើត table នៅក្នុង XLite យើងត្រូវទៅសេណា create table អីមួយអញ្ចឹងហ្នឹងណានោះមាន field អីខ្លះអូខេហើយបើសិនយើងចង់ select អីនៅក្នុង XLite យើង select sky from ស្អីអញ្ចឹងទៅហ្នឹងហើយវានៅក្នុង SQLite វាមាន function សម្រាប់ឲ្យយើង ប្រើដែរដូចជា function ដូចជាខ្ញុំចាំដូចជា function insert ដូចជាមានដែរហ្នឹងហើយហើយ function ស្អីខ្លះខ្ញុំភ្លេចបានហ្នឹងហើយអញ្ចឹងនៅក្នុង ream database វាអត់ប្រើនៅ SQL statement នេះហ្នឹងហើយសំណួរទី2ថាតើយើងប្រើ ream database ហ្នឹងដល់តើអ្វីដែលយើងប្រើ ream database នោះដើម្បីបង្កើតនៅ tab database select នៅ database insert database delete database update database យើងប្រើអ្វីហើយយើងដូចខ្ញុំបាននិយាយវាលើមុនហើយសំដៅវាស្តៀងតែគ្នាទេគឺយើងប្រើ method ច្រើនសម្រាប់ធ្វើវាខ្ញុំឧទាហរណ៍ method សម្រាប់ query មួយឧទាហរណ៍ query data មួយខ្ញុំប្រើ method នេះឧទាហរណ៍យើងហៅ ream .where book equal to យើងប្រើ equal តែម្ដងមិនបាច់អីណាទៅអីណា select type from table select type from table អីណា where id ស្មើមិនហ៎យកអត់ចាំបាច់ខ្វល់សំខាន់យើងចាំនៅ function របស់វាថាតើ function របស់វាដូចជា function where សម្រាប់ធ្វើអីអញ្ចឹង function where មួយហ្នឹងវាស្មើនឹងដូចយើង select type fromtable ណាមួយចឹងទៅ where id ស្មើមិនមិនចឹងទៅហើយការបង្កើតនៅ class របស់វាបង្កើតនៅ field របស់វាគឺយើងបង្កើតតាម class model អូខេអញ្ចឹងយើងនឹង
រៀនយើងនឹងនិយាយគ្នាបន្តទៀតនៅក្នុងវគ្គបន្តហើយនៅក្នុងវីដេអូនេះខ្ញុំមាន outline របស់ខ្ញុំគឺមានចំនួនប៉ុណ្ណឹងពួកយើងនឹងរៀនអំពីការបង្កើតនៅ RIM database ពួកយើងនឹងរៀនអំពីការ select data ពី RIM database display បង្ហាញនៅក្នុង recycler view ដោយយើង custom layout អូខេហើយមួយទៀតគឺយើង insert data ចូលទៅក្នុង RIM database ហើយយើង update data នៅក្នុង RIM database និងចំណុចខាងក្រោយយើង delete data ពី RIM database ហ្នឹងហើយអញ្ចឹងនៅវីដេអូនេះខ្ញុំបង្ហាញអំពី introduction របស់វាដែលយើងត្រូវដឹងអីចឹងទៅហើយយើងអាចអ្នកអរអាចមើលវីដេអូនេះហើយអាចទៅស្វែងយល់នៅក្នុង document ដែលខ្ញុំបានបង្ហាញនេះបន្ថែមក៏បានហើយបើសិនជាអាចអ្នកអរអាចចាំមើលចាំតាមដាននៅវីដេអូបន្តទៀតដែលខ្ញុំនឹងបង្ហាញតែនៅក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពី introduction របស់វីដេអូរបស់ខ្ញុំសិនរបស់ខុសខ្ញុំសិននិយាយទៅអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតហើយ don't forget to subscribe my channel ដើម្បីទទួលបាននៅវីដេអូ Android ជាភាសាខ្មែរបន្តទៀតអូខេយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាយបាយ